លើនេះសក់ត្រាំរបស់យើងបានរួចរាល់ហើយនេះឥឡូវទីគេចាប់ដើមដាក់ចូលទៅក្នុងកន្លរបស់យើងស្អាតនេះឥឡូវនេះសក់របស់យើងសក់ពេលដែលយើងដាក់ត្រាំហើយយើងធ្វើហើយចឹងមួយថ្ងៃឬមួយក៏2ថ្ងៃយើងអាចញ៉ាំបានទេព្រោះយើងចាវទឹកផ្អកចឹងឆាប់បានញ៉ាំទេឥឡូវនេះសក់ត្រាំរបស់យើងបានរួចរាល់ហើយឥឡូវយើងដាក់ចូលក្នុងកន្លអញ្ចឹងរយៈពេល1ថ្ងៃឬមួយក៏2ថ្ងៃយើងអាចយកមកញ៉ាំបានទេស្រួយឆ្ងាញ់